យើទៅទៀតយើងលួចម៉ោងបានមួយម៉ោងបានកន្លះម៉ោងមួយម៉ោងដែរបងប្អូនទៅស្រះបងប្អូនទៅស្រះស្រះដែរដែរចាំមើលហើយជាស្អាតខានស្អាតទៅលេងទៀបទៀតទៅបឹងសម្ដងទៅបឹងធំចាំតាមតាទាំងអស់គ្នាឥឡូវពងទៅនេះទៅដាក់ត្រីស្រះស្រះគេកាយយកដីធ្វើផ្លូវបងប្អូនពេលវាដកទឹកទៅវាសល់ត្រីក្នុងហ្នឹងហើយអូខេចាំជួបនៅជួបគ្នានៅកន្លែងប្រឡងហើយដល់ប្រឡងហើយតោះដំឡើងអាវុធសិនពីដើមបងប្អូននេះក្នុងនេះមានពីដើម5កំណាត់បាត់នឿយខ្លីជុំអាមេតកាមាបើកបលែងវិញអូប្លិចណាត់ប្លិចណាត mình khơi muộn này mùi rừng đây đi chó ai mà tao បានវត្តត្រៃនេះចោលឲ្យតាខំដឹងថាឌឺអThank you.
បាត់នោះដុកដាក់ដុកដាក់កើញតែមកតែអត់ខំវិញកាមេរ៉ាចិត្តអស់ថ្មឲ្យអត់ទាន់ចូលអីមួយមាន់មាញ់បងប្អូនចាប់កូននុយបបចាប់នុយនៅណោះមកខំនៅនេះវិញទៅឈប់មោះលាន់ខ្យល់ស្វីតនេះដាក់នេះជាប់វិញចូលវិញនេះជាប់កូនទូចនេះបងប្អូនសាក់នេះជាប់ថ្មីនេះជ្រុះផែមកខ្សែខំខំបលេង
នេះជើពួរបាតងពួរខៀវនេះជើបងប្អូននេះជើនេះក៏មិនចាហែលទឹកដូចឈើកូតមកកំប្រឡែងដល់ហើយប្រូប្រឡែងដល់ហើយកំឲ្យពេញមាត់មើលចង់ដឹងថានេះជាប់ថ្មីវត្តចូលអត់ចង់ដឹងដាក់ឲ្យពេញមាត់ឌឹកមួយមើលឌឹកមកតាមឃើញច្បាស់ចុំដេញមកលេងចូលតែដេញអត់ខំយ៉ាងហ្មងឯប្រូ
ទៅណាបារហើយអាធំចាប់នឹងនោះនៅខាងនៅគៀនអត់ខំទេមកខំអត់ទូចទូចបែរក្បែរជើងមកខំតែចង់ចង់នុយខំឲ្យពេញមាត់មកអមរងវិញស៊ីនុយបានពីបាត់មុខបាត់ឆ្លាតម្ល៉េះកូនគេខាងណែម្ដងមើលឬមាត់គប់កាប់គប់កាប់ដឹងម្ដងណាមាត់ក្រោមព្រៃតាមតាមតែអត់ខំ
វាខ្លាចឈើមាត1គុត1ត្រូវដែរ1ត្រូវដែរនោះអាអូនអូនបងណវាយហ្នឹងតើទៅផ្ទះមុនហ្នឹងបាន1បានហើយអូខេ